បានត្រឡប់មកពីប្រទេសថៃដើម្បីមករួមរស់ជាមួយនឹងក្លឹបប្រដាកូនក្មេងអន្តរជាតិ KKIF នៅលើទឹកដីកម្ពុជាសុធីបានក្លាយទៅជាមជ្ឈមាចាស់ពីនេាកាប្រកួតម៉ារ៉ាតុងអន្តរជាតិបន្ទាប់ពីលោកគេបានយកឈ្នះកីឡាកររុស្សីនិងប្រេស៊ីលនៅលើសង្វៀនថោនការពីរចុងសប្តាហ៍កន្លងទៅថ្មីៗនេះ សធីបាននាំប្រពន្ធនឹងកូនមកស្នាក់នៅប្រកបអាជីពប្រដាល់នៅកម្ពុជារយៈពេលប្រហែលខែកន្លងទៅហើយដោយបានស្នាក់នៅវគ្គហាត់ជាមួយនឹងក្លឹបរបស់លោកអកងាស្រីចន្ទថន លោកកែក៏បានឡើងប្រគួតប្រហែលជា3ដងរួចមកហើយដែរដោយទទួលបានជ័យជំនះទាំងអស់នេះគឺជាសមត្ថភាពសំខាន់សំខាន់ទី2ហើយនៅក្នុងអាជីពប្រដាលរបស់សុកធីបន្ទាប់ពីធ្លាប់បានឈ្នះខ្សែក្រវាត់គុណខ្មែរអន្តរជាតិកាលពីឆ្នាំ2018នៅសង្វៀន1នៅក្នុងប្រទេសកម្ពុជាគណៈដេការប្រកបអាជីពនៅប្រទេសថៃមិនធ្លាប់ឈ្នះខ្សែក្រវាត់ឬពិនរង្វាន់ធំឡើយ សរុបឬកាកាមានស្រុកកំណើតនៅក្នុងភូមិអូប្រាសាទខុំអូប្រាសាទស្រុកមង្គលបរិយខេត្តបន្ទាយមានជ័យកីឡាករអាយុ26ឆ្នាំរូបនេះកើតនៅក្នុងครោសាដ៏ក្រីក្រមួយដែលមានឪពុកឈ្មោះថាសុកញលនិងម្តាយឈ្មោះថាពឹងរំដែលជាអ្នកធ្វើការសំណងនៅប្រទេសថៃបច្ចុប្បន្នមិនត្រឹមតែល្បីឈ្មោះនៅក្នុងស្រុកខ្មែរនោះទេសុកធីក៏ត្រូវបានពិភពប្រដាល់នៅថៃស្គាល់យ៉ាងច្បាស់ផងដែរ រៀនបានត្រឹមធ្នាក់ទី4សុកធីក៏បានសម្រាប់ចិត្តចូលហាត់ប្រដាល់ដោយដបងឡាយគឺឡើងសង្វៀនវេតាមវត្តបណ្ណោះប្រគួតចិត្ត10ដងដបងកុមការាសុកធីដែលមិនដែរទទួលបានច័យជម្នះម្ដងនោះទេក៏ប៉ុន្តែបរាជ័យនេះគឺបានជម្រុញឲ្យរុកគេចង់ប្រណូវក្នុងវិស័យមួយនេះកាន់តែខ្លាំងដោយសារតែចិត្តស្រឡាញ់ប្រដាល់ខ្លាំងសុកធីក៏បានសុំអពុក ផ្លាស់ទៅហាត់ប្រដាល់នៅប្រទេសថៃដបងឡើយมันមាននរណាមានិញទៅទួយកឡើងដោយសារតែសុខធីនៅក្មេងមានមៀតទូចมันសំជាអ្នកប្រដាល់ឡើយដោយសារតែឪពុកទៅសំគេហើយថែមទាំងស្គល់គេផងនោះទើបមានក្លឹបមួយនៅថៃប្រមអោចូវឹកហាត់ហាត់ប្រដាល់ឆ្ងាយពីផ្ទះมันងៃស្រួលឡើយសម្រាប់កុមារារាសុកធី ដោយសារតែចង់សាងគេឈ្មោះដល់លបីលបាញ់ទោះបីជាត្រូវដឹកយមអ្នកអពុកវដាក់ក៏សុខទីបន្តខំតស៊ូវខាត់រត់មួយថ្ងៃជាង10គីឡូម៉ែត្រព្រឹកល្ងាចពេលខ្លះរត់មិនទាន់គេត្រូវគ្រូពីណីថែមទៀតផង ជាប់ប្រឡោកនៅក្នុងសង្វៀននៅថៃដំបងដំបងសុកធីទៅទัวបានប្រាក់មិនច្រើននោះទេប៉ុន្តែដោយសារតែឆ្នះជាប់គ្នាទើបដម្លៃខ្លួនរបស់សុកធីឬកាកាបានការឡើងជឿបន្តបន្តសុខធីបានទុំលាយឲ្យដឹងថាពេលខ្លះត្រូវឡើងវាយ3ថ្ងៃជាប់ជាប់គ្នាឬមួយអាទិត្យជាប់គ្នាក៏មានដែរទាំងដៃខ្លួនអាយុមិនតាន់ដល់18ឆ្នាំហុកនោះក្រោយកូនបានលបីឈ្មោះឪពុកម្ដាយរបស់កាកា

នឹងរកគេទៅទូបាននៅភៀបជុកជ័យរហូតខ្លាយតែជាម្ចាស់ពានរង្វាន់ដល់លេខធ្លោនៅក្នុងកម្មវិធីដ៏ធំរបស់ស្ថានីយ៍ទូរទស្សន៍ថោន